បាទសូមអនុញ្ញាតគ្រប់ជំរាបសួរប្រិមិត្តក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពនិងជាទីមេត្រីឃើញចាប់មនុស្សឆោឆោពេកនៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីកាលពីយប់មិញស្រាប់តែលោកវិលាមកាំងបាទនិយាយដូចនេះថាបាទបាទនេះបើយោងតាមការបង្ហោះរបស់ឯកឧត្តមវិលាមកាំងបានធ្វើការលើកឡើងឲ្យដឹងនៅលើបណ្ដាញសង្គម Facebook ថានេះជាករណីជនស្លៀកស៊ីវិលចុះវាយបាទហើយចាប់មនុស្សញាត់ចូលឡាននៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីដែលមិនដឹងថាជាបញ្ហាអ្វីឲ្យច្បាស់លាស់មិនដឹងថាចោរប្លន់ចោរចាប់ជំរិតឬជានគរបាលដែលបង្ក្រាបបទល្មើសបច្ចុប្បន្នរឿយៗពលរដ្ឋតែងតែមានការងឿងឆ្ងល់ចំពោះសកម្មភាពមួយចំនួនដែលបាទជនស្លៀកពាក់ស៊ីវិលចុះចាប់ចុះខាត់ខ្លួនមនុស្សយ៉ាងប្រតែប្រតបហើយករណីខ្លះបាទជាសមត្ថកិច្ចមែនករណីខ្លះជាជនខ្លាញ់បន្លំដោយឡែកបាទជានីតិវិធីក្នុងករណីប្រញាប់ប៉ុណ្ណាសមត្ថកិច្ចគួរណាស់មានឯកសណ្ឋានមានដីកាត្រឹមត្រូវក្នុងការឃាត់ខ្លួនប្រសិនបើជាករណីសង្ស័យបាទពុំគួរវាយគេញាត់ចូលឡានឬចាប់ដាក់ខ្នោះនោះទេត្រូវអញ្ជើញគេទៅបំភ្លឺត្រឹមត្រូវដល់ចុះវាចាប់ចូលឡានបែបនឹងពិបាកសន្តានថាជារឿងចាប់ចម្រិតឬសមត្ថកិច្ចណាស់បាទប្រុសពុំមានអត្តសញ្ញាណបញ្ជាក់អានេះគឺជាការលើកឡើងរបស់បាទអេដាមវិលាមកាំងបាទប្រិមិត្តពុកម៉ែបងប្អូនស្គាល់ហើយបាទលោកបានសរសេរបង្ហោះនៅលើបណ្ដាញសង្គមបាទតេតិនទៅនឹងបញ្ហាមួយនេះបាទបាទសម្រាប់ព័ត៌មានមួយនេះដែរគឺបាទរៀនញូសូមជម្រាបជូនប្រិមិត្តពុកម៉ែបងប្អូនតាមតេតិនបាទក៏សូមអរគុណផងដែរសម្រាប់ការចំណាយពេលតាមដានទស្សនាព័ត៌មានតាមពីតាមរហូតដល់ចប់បាទគុណសូមជម្រាបលា